ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមាន tip មានន័យថាមានអ្វីចង់មកចែករំលែកទាក់ទងទៅនឹងការសន្សំសំចៃហើយនឹងការកាត់បន្ថយចំណាយប្រចាំថ្ងៃអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់នេះជាបទពិសោធន៍ដែលខ្ញុំរស់នៅប្រចាំថ្ងៃផ្ទាល់ហ្នឹងគឺតើខ្ញុំបានមានរបៀបរៀបចំកាត់ចំណាយហើយនឹងរៀបចំសំចៃដោយរបៀបម៉េចចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាដូចខាងក្រោមចឹងទី1ការសន្សំចៃរបស់យើងការសន្សំចៃរបស់ខ្ញុំទី1តាក់ទងទៅនឹងម្ហូបអាហារចឹងម្ហូបអាហារយើងចម្អិនខ្លួនឯងនៅផ្ទះញ៉ាំខ្លួនឯងនៅផ្ទះឲ្យបានច្រើនជាជាងយើងទៅញ៉ាំនៅខាងក្រៅវាកាត់បន្ថយការចំណាយច្រើនដោយសារយើងទៅញ៉ាំនៅក្រៅទី1ថ្លៃចំណាយច្រើនហើយពេលខ្លះអត់សូវមានអនាម័យហើយអាចធ្វើឲ្យសុខភាពយើងអត់ល្អអីចឹងទៅហើយមួយទៀតយើងកាត់បន្ថយការ entertainment ន័យថាកាត់បន្ថយការយើងទៅដើរលេងផឹកស៊ីរាំរែកចូលក្លឹបអីចឹងណាចឹងអាហ្នឹងជាការសំចៃមួយដ៏សំខាន់ដែរហើយបន្តមកទៀតខ្ញុំសំចៃទៅលើនៅក្នុងផ្ទះយើងប្រចាំថ្ងៃតាក់ទងទៅនឹងគេហៅទឹកភ្លើងណាអញ្ចឹងការសំចៃទៅលើទឹកភ្លើងសំចៃបៀបម៉េចទី1នៅពេលដែលពួកខ្ញុំចេញពីផ្ទះគឺយើងត្រូវបិទភ្លើងទាំងអស់ន័យថាយើងបិទភ្លើងនៅដែលកន្លែងណាដែលយើងអត់ត្រូវការប្រើការបិទពូលឬក៏ដកឌុយដែលយើងអត់ប្រើសម្រាប់សាកទូរស័ព្ទឬក៏ដកឌុយទូរទស្សន៍អីចឹងទៅតែទូទឹកកកដែលយើងត្រូវការចាំបាច់ប្រើគឺត្រូវតែ stand by វារហូតចឹងខាច់ខូចឲ្យបានខាច់អីចឹងណាហើយមួយទៀតតាក់ទងទៅនឹងភ្លើងដូចគ្នាដែរពួកខ្ញុំប្រើកន្លែងហាលខោអាវឬក៏ប្រើប្រដាប់ហាលខោអាវហាលនៅថ្ងៃឬក៏ដាក់ហាលនៅឲ្យត្រូវខ្យល់អីជាជាងយើងប្រើម៉ាស៊ីនសម្ងួតដែលសារប្រើម៉ាស៊ីនសម្ងួតគឺវាសេភ្លើងខ្លាំងវាស៊ីភ្លើងខ្លាំងនៅពេលដែលដាច់ខែឡើងគឺយើង bill របស់យើងគឺវាអស់ច្រើនអញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលសំខាន់ដែរបន្ទាប់មកទៀតតកតងនឹងទឹកភ្លើងដូចគ្នាដែរទឹកនៅពេលដែលយើងអត់ប្រើឬនៅពេលដែលយើងចាក់ចេញពីផ្ទះយើងត្រូវឆែកពិនិត្យមើលកន្លែងឡាបូលាងដៃឬក៏កន្លែងលាងចានអីខ្លាចយើងបើកវាចោលអត់បានបិទអីចឹងណាហើយមួយទៀតយើងងូតទឹកជាជាងដែលយើងត្រាំយើងប្រើ bathtub អញ្ចឹងយើងងូតទឹកធម្មតាទឹកក្តៅទឹកជាតិធម្មតាគឺវាអត់សូវចំណាយទឹកច្រើនដូចយើងត្រាំ bathtub ទេអញ្ចឹងក៏ជាចំណែករួមមួយដើម្បីកាត់បន្ថយទឹកភ្លើងនៅក្នុងហ្នឹងដែរហើយបន្តមកទៀតគឺយើងអាសាទិញផលិតផល discount បញ្ចុះតម្លៃអញ្ចឹងផលិតផលបញ្ចុះតម្លៃហ្នឹងដូចនៅផ្សារអញ្ចឹងគេមានបន្លែត្រីសាច់ឬក៏សម្ភារៈផ្ទះបាយសពូលាងចានឬក៏គ្រឿងទេសផ្សេងៗហ្នឹងគឺពេលខ្លះចុងសប្តាហ៍គឺវាមានតម្លៃបញ្ចុះតម្លៃអញ្ចឹងយើងអាសាចូលមើលនៅក្នុង app របស់វាទៅនៅពេលដែលឃើញបញ្ចុះតម្លៃយើងទៅទិញវាមកឲ្យច្រើននៅចំនួនច្រើនចឹងឧទាហរណ៍សាប៊ូបោកខោអាវសាប៊ូលាងចានយើងឃើញវាបញ្ចុះតម្លៃយើងទិញ3 4ដបឬ4 5ដបមកស្គាល់ទុកទៅហើយតើតើនឹងបន្លែត្រីសាច់បើឃើញយើងបញ្ចុះតម្លៃច្រើនយើងក៏ទិញយកមកទុក stand by ចោលនៅក្នុងទូទឹកកកទៅព្រោះនៅស្រុកនេះគឺយើងញ៉ាំអាហារគឺប្រើអាហារកកទាំងអស់ហើយអត់មានស្រស់ទេគឺស្រស់គឺយើងប្រើទៅបន្លែដែលយើងអាចបកកបានបកកទៅវាអត់សូវល្អវាឆាប់រលួយឆាប់អីចឹងណាអញ្ចឹងយើងប្រើស្រស់មួយអាទិត្យយើងទិញម្ដងទេហើយបន្តមកទៀតតើតើនឹងសាច់ដូចគ្នាដែរខ្ញុំអាសាទិញផលិតផលរបស់រោងចក្រយើងផលិតផលរបស់រោងចក្រយើងគឺភាគច្រើនគឺមានលក់មាន់ឬក៏លក់សាច់ក្រកឬអីប៉ុន្តែជាទូទៅគឺពួកខ្ញុំទិញមាន់មូលឬក៏ស្លាប់មាន់ជើងមាន់ផ្លូវមាន់អីចឹងទៅនៅពេលដែលគេលក់ឲ្យបុគ្គលិកជាប្រចាំខែហ្នឹងជួនកាលមួយខែលក់2ដងជួនកាលមួយខែលក់ម្ដងហើយវាមានលក់អត់តម្លៃកដាលហើយនឹងលក់អត់តម្លៃថោកជាងគេអញ្ចឹងយើងទិញមកមួយកេះ2កេះអញ្ចឹងទៅយើងយកមកក្លាសេទុកអាហ្នឹងក៏កាត់បន្ថយយើងអាចសំលុយបានមួយចំនួនធំដែរដូចគ្នាដែរទាំងសាច់គោទាំងសាច់មាន់អញ្ចឹងយើងទិញពីក្រុមហ៊ុនទិញពីរោងចក្រដែលយើងធ្វើការហ្នឹងហើយបន្តមកទៀតយើងបានបែងចែកលុយទៅជា3ផ្នែកធំអញ្ចឹងទី1បែងចែកទៅមួយផ្នែកធំប្រហែលជា 50% ទៅគេហៅអង្គភាសាអង់គ្លេសគេហៅថា needs ណាអញ្ចឹងភាសាខ្មែរគេហៅថាតម្រូវការអញ្ចឹងតម្រូវការហ្នឹងលើអីគេលើម្ហូបអាហារជួលផ្ទះហើយថ្លៃសាំងឡានឬក៏ថ្លៃអ៊ីនធឺណិតហើយនឹងថ្លៃអីផ្សេងៗចឹងទៅសម្លៀកបំពាក់អីចឹងទៅហើយ20ប្រហែលជា 20% ទៅអ្វីដែលយើងចង់មានន័យថាអង់គ្លេសគេហៅ want ណាអញ្ចឹងអ្វីដែលយើងចង់ហ្នឹងគឺឧទាហរណ៍ថាអីវ៉ាន់ហ្នឹងវាអត់សូវចាំបាច់ទេដូចជាសម្លៀកបំពាក់ណាដែលយើងស្រឡាញ់ម៉ូដថ្មីអីចឹងទៅនាឡិកាឬក៏ទូរស័ព្ទដៃអីចឹងទៅអាហ្នឹងជាចំណង់ដែលយើងចង់បានទេតាមពិតយើងមានប្រើហើយប៉ុន្តែយើងនៅចង់ទិញវាដើម្បី update series ឲ្យទាន់គេអីចឹងទៅហើយប្រហែលជា 30% យើងចូលនៅក្នុង Kiwi saving អញ្ចឹង
ចូលទៅក្នុង account ដែលសំចាយអញ្ចឹងកាលណាយើងសំទុកហ្នឹងសំទុកដើម្បីអីសំទុកដើម្បីយើងយកទៅប្រើនៅពេលដែលមានការចាំបាច់គេហៅ emergency case ណាចាំបាច់នោះឧទាហរណ៍ថាពេលយើងត្រូវឈឺស្កាត់ខ្លះយើងរត់ជួយអញ្ចឹងទៅឈឺស្កាត់ខ្លះត្រូវចេញលុយខ្លួនឯងហើយអ្នកផ្ទះត្រូវការឬក៏សម្រាប់កូនយើងរៀនសូត្រអីអញ្ចឹងជាដើមឬក៏យើងទឹកទិញរបស់មួយដែលចាំបាច់ឧទាហរណ៍ជាផ្ទះសម្បែងឬក៏ដីធ្លីអីចឹងទៅអញ្ចឹងចំណុចទាំងអស់នេះហើយគឺជាចំណុចដែលខ្ញុំរៀបចំសម្រាប់ផែនការខ្លួនឯងជាប្រចាំថ្ងៃជាប្រចាំអាទិត្យដើម្បីអនុវត្តដើម្បីយើងអាចសន្សំចៃបានមួយចំនួនធំអីចឹងណាអញ្ចឹងបើសិនជាក្នុងចំណុចទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាគិតថាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាដែរឬក៏ត្រូវនឹងខ្លួនឯងដែរអាចយកទៅអនុវត្តបានប៉ុន្តែចំណុចទាំងអស់នេះគឺមិនត្រូវទៅលើអ្នកទាំងអស់គ្នាទាំងស្រុងទេអាហ្នឹងទៅតាមផែនការរបស់យើងម្នាក់រៀងខ្លួនអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅអ្វីដែលខ្ញុំចែករំលែកនេះសូមចុច like ចុច subscribe ឲ្យផងចាសូមអរគុណសូមជម្រាបលាបាយបាយ